ហើយស្លាប់មនុស្ស7នាក់ហើយដោយសារអតិពលព្យុះប៊ូឡយខណៈមនុស្សជិត270000នាក់រងផលប៉ះពាល់ប្រទេសថៃបានរងអតិពលធ្ងន់ធ្ងរពីព្យុះប៊ូឡយដោយតាមរបាយការណ៍របស់នាយកដ្ឋានបង្ការនិងកាត់បន្ថយគ្រោះមហន្តរាយតួលេខមនុស្សស្លាប់បានកើនឡើងដល់7នាក់ហើយរបាយការណ៍ដែលផ្សាយដោយសារព័ត៌មាន The Nation កាលពីថ្ងៃច័ន្ទទី29ខែកញ្ញាឆ្នាំ2025បានបង្ហាញថាក្រៅពីមនុស្សស្លាប់ក៏មានអ្នករងផលប៉ះពាល់ចំនួន 269,351 នាក់ផងដែរទន្ទឹមនឹងនោះខេត្តចំនួន17ត្រូវបានជន់លិចធ្ងន់ធ្ងរដូចជាភិសណូឡុកភិជ្ជបុនភិឈិតនាខនសាវ័នឡាំប៉ាងអំណាចចម្រើននងបួរឡាំភូអូថៃធានីឆៃណាតសិង្ហបុរីអានធុងសុផាន់បុរីអយុធ្យាបាធំធានីនគរបាធំឆាឈៀនសៅនិងប្រាជិនបុរីដោយសារតែភាពធ្ងន់ធ្ងរនៃព្យុះនេះអាជ្ញាធរថៃបានប្រញាប់ប្រញាល់ចេញការព្រមានឲ្យពលរដ្ឋខ្លួនប្រុងប្រយ័ត្នគណៈមានការព្យាករណ៍ថាទូទាំងប្រទេសនឹងមានភ្លៀងធ្លាក់ខ្លាំងដល់ចុងសប្តាហ៍រដ្ឋាភិបាលវៀតណាមនៅថ្ងៃអង្គារទី30ខែកញ្ញាបានឲ្យដឹងថាចំនួនអ្នកស្លាប់ដោយសារព្យុះទីហ្វុងប៊ូឡយបានកើនឡើងដល់19នាក់និង21នាក់ផ្សេងទៀតនៅតែបន្តបាត់ខ្លួនដែលធ្វើឲ្យវាคล้ายទៅជាព្យុះដ៏កំណាចបំផុតមួយវាយប្រហារលើប្រទេសអាស៊ានមួយនេះនៅក្នុងឆ្នាំ2025ខណៈភ្លៀងធ្លាក់កំពុងបង្កើនហានិភ័យនៃគ្រោះទឹកជំនន់និងគ្រោះរអិលបាក់ដីនៅតំបន់ភាគខាងជើងប្រទេសនេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters ព្យុះប៊ូឡយបានបោកបក់លើតំបន់ដីគោកភាគខាងជើងនៃប្រទេសវៀតណាមកាលពីថ្ងៃច័ន្ទដោយនាំមកជាមួយនូវខ្យល់បក់និងភ្លៀងធ្លាក់យ៉ាងខ្លាំងកាលពីសប្តាហ៍មុនព្យុះនេះបានផ្តាច់ជីវិតមនុស្សយ៉ាងហោចណាស់10នាក់នៅក្នុងប្រទេសហ្វីលីពីនតាមរដ្ឋាភិបាលវៀតណាមមនុស្សចំនួន88នាក់ក៏បានរងរបួសផងដែរហើយផ្ទះជាង100,000ខ្នងរងការខូចខាតភាគច្រើននៅក្នុងខេត្តងឿងអានខេត្តហានទិញរីឯផ្ទៃដីដាំស្រូវនិងដាំដំណាំជាង 10,000 ហិកតាត្រូវបានជន់លិចមិនត្រឹមតែប៉ុណ្ណោះភ្លៀងនៅតែបន្តធ្លាក់ខ្លាំងនៅតាមផ្នែកជាច្រើននៃប្រទេសវៀតណាមជាមួយនឹងកម្រិតទឹកភ្លៀងហក់ឡើងខ្ពស់ជាង300មីលីម៉ែត្រក្នុងរយៈពេល24ម៉ោងកន្លងទៅនេះរដ្ឋាភិបាលវៀតណាមបានថែមទៀតថាភ្លៀងធ្លាក់ខ្លាំងនិងបន្តធ្លាក់នៅតំបន់ភាគច្រើនក្នុងនោះរួមមានទាំងរដ្ឋធានីហាណូយផងដែរគួរបញ្ជាក់ថាបើតាមប្រព័ន្ធផ្សព្វផ្សាយវៀតណាមភូមិជាច្រើននៅភាគខាងជើងប្រទេសវៀតណាមនៅតែបន្តជន់លិចនិងមិនទាន់មានអគ្គិសនីប្រើប្រាស់ឡើងវិញនោះទេទាហានថៃប៉ងចូលវាស់ដីចិត្តបង្គោលព្រំលេខ46នាភូមិជោគជ័យតែត្រូវបានកងកម្លាំងកម្ពុជាហាមឃាត់នៅព្រឹកថ្ងៃទី30ខែកញ្ញាឆ្នាំ2025ទាហានថៃមួយក្រុមបាននាំគ្នាដើរវាស់ដីចូលចិត្តបង្គោលព្រំដែនលេខ46នៅចំការអំពៅនាភូមិជោគជ័យឃុំអូបីជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យតែត្រូវបានកងកម្លាំងកម្ពុជាដែលមិនប្រដាប់អាវុធមិនឲ្យចូលមកទីនោះឡើយទើបពួកគេដកថយទៅវិញនៅព្រឹកថ្ងៃដដែលក៏មានទាហានថៃមួយក្រុមទៀតចង់ទៅបោះបង្គោលព្រំដែនលេខ47ប៉ុន្តែកងកម្លាំងជួរមុខនិងប្រជាពលរដ្ឋដែលជាម្ចាស់ទឹកដីនិងជាអ្នករស់នៅផ្ទាល់បានត្រៀមខ្លួនជានិច្ចដើម្បីការពារបរណភាពទឹកដីនេះបើយោងទៅតាមការចេញផ្សាយដោយសារព័ត៌មាននៅក្នុងស្រុកកងទ័ពថៃនៅតែរក្សាមហិច្ឆតាចង់កាន់កាប់ទីតាំងចំនួន17តាមបណ្ដោយព្រំដែនដោយគោលដៅចុងក្រោយគឺអគារកាស៊ីណូអ្នកនាំពាក្យរងនៃកងទ័ពជើងទឹកថៃលោកប៉ារ៉ាត់រតនៈឆៃផានបាននិយាយនៅថ្ងៃអង្គារទី30ខែកញ្ញាឆ្នាំ2025ថាផ្ទះរបស់ប្រជាជនកម្ពុជាចំនួន3ខ្នងដែលខ្លួនអះអាងថាបានទន្ទ្រានចូលទឹកដីថៃត្រូវបានវាយកំទេចចោលរួចហើយដោយហៅថាជាជំហានដំបូងដ៏ជោគជ័យមួយអ្នកនាំពាក្យរូបនេះបានបន្តអះអាងទៀតថាមានទីតាំងមួយចំនួនទៀតដែលនៅតែបន្តរំលោភខ្សែបន្ទាត់ព្រំដែនកំណត់ដោយប្រទេសថៃនៅក្នុងចំណោមទីតាំងទាំងនោះក៏មានអគារកាស៊ីណូមួយដែលខ្លួនអះអាងថាស្ថិតនៅក្នុងស្រុកមឿងខេត្តត្រាចផងដែរលោកប៉ារ៉ាត់បន្តទៀតថាកងទ័ពជើងទឹកបដិញ្ញាបញ្ចប់ការវាយកំទេចទីតាំងទាំង17នោះដោយធានាថាក្នុងដំណើរការត្រូវបានអនុវត្តនៅក្នុងលក្ខខណ្ឌដែលអាចទទួលយកបានសម្រាប់កម្ពុជាអ្នកនាំពាក្យរងនៃកងទ័ពជើងទឹកថៃរូបនេះបន្ថែមទៀតថាកាស៊ីណូនោះប្រហែលជាគោលដៅចុងក្រោយដែលអាចនឹងត្រូវការកិច្ចសហប្រតិបត្តិការពីភ្នាក់ងារការងារជាច្រើន
ដោយសារតែវាមានទំហំធំនេះបើយោងទៅតាមការចុះផ្សាយដោយសារព័ត៌មាន The Nation នៅថ្ងៃទី30 ខែកញ្ញាឆ្នាំ2025យ៉ាងណាមិញនេះជាការអាងតែម្ខាងរបស់ភាគីថៃដោយផ្អែកលើផែនទីដែលគូដោយថៃខ្លួនឯងតាក់ទងនឹងការផ្សាយថាយោធាថៃរុះរើផ្ទះនៅភូមិសាស្ត្រខេត្តពោធិ៍សាត់គឺមិនមែនជាការពិតនោះទេនេះបើតាមប្រភពព័ត៌មានពីកងទ័ពការពារព្រំដែននៃកងយុទ្ធពលខេមរភូមិន្ទបានបញ្ជាក់នៅថ្ងៃទី29 ខែកញ្ញាឆ្នាំ2025កងទ័ពយោធាភូមិភាគទី5នៃកងយុទ្ធពលខេមរភូមិន្ទដែលឈរជើងនៅតាមបណ្ដោយព្រំដែនបានបញ្ជាក់ចំហយ៉ាងម៉ឺងម៉ាត់នៅក្នុងការការពារអធិបតេយ្យភាពនិងបូរណភាពទឹកដីកម្ពុជាឲ្យបានដាច់ខាតថ្មីនេះក្រសួងការបរទេសនិងកិច្ចសហប្រតិបត្តិការអន្តរជាតិកម្ពុជាបានបង្ហាញនូវក្តីព្រួយបារម្ភចំពោះសេចក្តីរាយការណ៍តាមរយៈគេហទំព័រផ្លូវការនានារបស់ថៃជាពិសេសគេហទំព័រការិយាល័យអ្នកនាំពាក្យកងទ័ពជើងទឹកនិងទីបញ្ជាការដ្ឋានការពារព្រំដែនច័ន្ទបុរីត្រាចព្រមទាំងកាសែត The Nation ដែលហាក់បង្ហាញថាពលរដ្ឋខ្មែរកំពុងឈ្លានពានទឹកដីថៃនៅទីតាំងចំនួន17ស្ថិតនៅក្នុងតំបន់ខេត្តពោធិ៍សាត់ដល់ខេត្តកោះកុងរួមទាំងតំបន់ស្រុកវាវែងខេត្តពោធិ៍សាត់ដែលស្ថិតនៅទល់មុខស្រុកមឿងខេត្តត្រាចក្រសួងការបរទេសកម្ពុជាបានបញ្ជាក់បន្ថែមទៀតថាវាជារឿងសំខាន់ដែលត្រូវទទួលស្គាល់ការពិតខណៈពេលវេលាដែលប្រទេសទាំងពីរកម្ពុជាថៃមិនទាន់បានកំណត់ខណ្ឌសេមានៅតំបន់មួយចំនួននៃព្រំដែនរួមគ្នាប្រជាជនទាំងសងខាងបានរស់នៅនិងបង្កើនផលអស់ជាច្រើនទសវត្សរ៍មកហើយនៅក្នុងទឹកដីតំបន់ដែលមិនទាន់បានកំណត់ព្រំដែនការនេះបានបង្កឲ្យមានចំនួនឬខ្វែងគំនិតគ្នាដែលភាគីទាំងពីរបានដោះស្រាយប្រកបដោយស្មារតីមិត្តភាពតាមរយៈគណៈកម្មការព្រំដែនទូទៅនិងបានឯកភាពគ្នាបញ្ជូនបញ្ហាស្រុកស្មាញទាំងនេះទៅគណៈកម្មការចម្រុះខណ្ឌសេមានិងបោះបង្គោលព្រំដែនគោក JBC ដើម្បីដោះស្រាយស្របតាមអនុសរណៈនៃការយោគយល់គ្នាស្ដីអំពីការវាស់វែងនិងខណ្ឌសេមាព្រំដែនគោកដែលបានចុះហត្ថលេខានៅក្នុងឆ្នាំ2000 MOU 2000នៅក្នុងកិច្ចប្រជុំពិសេសគណៈកម្មការព្រំដែនទូទៅកាលពីថ្ងៃទី10 ខែកញ្ញាឆ្នាំ2025ភាគីទាំងពីរក៏បានបញ្ជាក់ជាថ្មីនៅការបញ្ញាចិត្តដែលធ្វើឡើងនៅក្នុងកិច្ចប្រជុំមុនដើម្បីបញ្ជាសកម្មភាពដែលអាចបង្កើតភាពតានតឹងឬបង្រីកតំបន់ជម្លោះកម្ពុជាបាននឹងកំពុងអត់ធ្មត់បំផុតនិងអនុវត្តយ៉ាងម៉ឺងម៉ាត់ចំពោះលក្ខខណ្ឌនៃកិច្ចព្រមព្រៀងឈប់បាញ់តាមរយៈសេចក្តីប្រាថ្នាដែលភាគីទាំងពីរបានលើកឡើងដូចគ្នាថានេះគឺជាពេលវេលាដែលភាគីទាំងសងខាងគួរតែរួមគ្នាខិតខំលើកកម្ពស់បរិយាកាសអំណោយផលសម្រាប់ការបន្ធូរបន្ថយភាពតានតឹងបន្ថែមទៀតកសាងទំនុកចិត្តរវាងគ្នាទៅវិញទៅមកដើម្បីឆ្ពោះទៅរកភាពប្រក្រតីភាពឡើងវិញនេះជាការបញ្ជាក់បន្ថែមរបស់ក្រសួងការបរទេសក្រសួងការបរទេសបានបញ្ជាក់បន្ថែមទៀតថាវាមិនមែនជាកាយវិការស្ថាបនាទេដែលមានការបំផុសបញ្ហាបានប្រកាសជាសាធារណៈដោយកងទ័ពជើងទឹកថៃដែលបញ្ហានេះត្រូវដោះស្រាយសម្របសម្រួលរួចហើយជាមួយនឹងការប្រស្រ័យទាក់ទងគ្នាចុងក្រោយកាលពីថ្ងៃទី1 ខែកុម្ភៈឆ្នាំ2022កម្ពុជាសូមអំពាវនាវឲ្យថៃលើកបញ្ហានេះមកដោះស្រាយនៅក្នុងកិច្ចប្រជុំគណៈកម្មការចម្រុះខណ្ឌសីមានិងបោះបង្គោលព្រំដែនគោកដែលក្រុងជួបគ្នានៅខែក្រោយនេះនាយករដ្ឋមន្ត្រីថៃលោកអានុទីនរងការសង្ស័យថាមានទំនាក់ទំនងសម្ងាត់ជាមួយសម្ដេចហ៊ុនសែននាយករដ្ឋមន្ត្រីថៃលោកអានុទីនឆានវីរ៉ាកុលនៅថ្ងៃទី30 ខែកញ្ញានេះបានប្រកាសបដិសេធថារូបលោកមិនមានទំនាក់ទំនងសម្ងាត់ណាមួយជាមួយនឹងបរិបទខ្លាំងកម្ពុជាសម្ដេចហ៊ុនសែននោះទេការចេញមុខបដិសេធនេះគឺធ្វើឡើងក្រោយពីសមាជិកសភាថៃថ្លែងចោទលោកពេលកាន់កាប់តំណែងជានាយករដ្ឋមន្ត្រីស្របគ្នានឹងការលើកឡើងរបស់សម្ដេចហ៊ុនសែនដែលថាប្រទេសថៃនឹងមាននាយករដ្ឋមន្ត្រីថ្មីនៅក្នុងរយៈពេល3 ខែក្នុងកិច្ចប្រជុំសភាថៃនៅថ្ងៃនេះនាយករដ្ឋមន្ត្រីថៃលោកអានុទីនឆានវីរ៉ាកុលបានរងការចោទចំពីសមាជិកគណៈបកភឿថៃដែលបានចោទរូបលោកថាមានទំនាក់ទំនងសម្ងាត់ជាមួយបរិបទខ្លាំងកម្ពុជាពោលគឺសម្ដេចហ៊ុនសែនការចោទនេះដោយមានអំណាងថាលោកអានុទីនបានឡើងកាន់តំណែងជាបន្តបន្ទាប់រហូតបានក្លាយជានាយករដ្ឋមន្ត្រីថៃហើយដោយអ្វីដែលជាការថ្លែងរបស់សម្ដេចហ៊ុនសែនថារយៈពេល3 ខែទៀតប្រទេសថៃនឹងមាននាយករដ្ឋមន្ត្រីថ្មីយោងទៅតាមការចេញផ្សាយដោយកាសែត The Nation នៅថ្ងៃអង្គារនេះនាយករដ្ឋមន្ត្រីថៃលោកអានុទីនបានថ្លែងបដិសេធថាមិនមានទំនាក់ទំនងណាមួយជាមួយសម្ដេចហ៊ុនសែននោះទេ
ហើយលោកទើបបានជួបសម្ដេចក្នុងអំឡុងពេលលោកអមដំណើរលោកស្រីផែថនឋានអតីតនាយករដ្ឋមន្ត្រីថៃមកកម្ពុជាកាលពីខែមេសាប៉ុណ្ណោះបន្ថែមលើសនេះទៀតលោកអនុទិនបញ្ជាក់ថាលោកមិនដែលបានពិភាក្សាអំពីភាពតានតឹងនៅតាមព្រំដែនជាមួយកម្ពុជានោះឡើយគូបញ្ជាក់ថាសម្ដេចហ៊ុនសែនកាលពីថ្ងៃទី26ខែមិថុនាឆ្នាំ2025កន្លងទៅបានព្យាករណ៍ថាទីក្រុងបង្គកនឹងមានការផ្លាស់ប្ដូរនាយករដ្ឋមន្ត្រីថ្មីហើយបើតាមស្ថានភាពมันអាចដល់3ខែផងប៉ុន្តែត្រឹមតែ2ខែនិង3ថ្ងៃប៉ុណ្ណោះតុលាការធម្មនុញ្ញថៃបានប្រកាសដកហូតតំណែងនាយករដ្ឋមន្ត្រីពីលោកស្រីផែថនឋានស៊ីនវត្រាដែលជាកូនស្រីពៅរបស់លោកថាក់ស៊ីនស៊ីនវត្រាជាផ្លូវការនៅថ្ងៃទី29ខែសីហាឆ្នាំ2025ការព្យាករណ៍របស់សម្ដេចហ៊ុនសែននេះត្រូវបានសារព័ត៌មានថៃភ្ញាក់ផ្អើលនិងចាត់ទុកថាជាការព្យាករណ៍ដ៏ល្អឥតខ្ចោះរបស់សម្ដេចហ៊ុនសែននឹងបានផ្សាយឡើងវិញពីប្រសាសន៍សម្ដេចកាលពីខែមិថុនាដែលថាប្រទេសថៃនឹងអាចមាននាយករដ្ឋមន្ត្រីថ្មីក្នុងរយៈពេលយ៉ាងហោចណាស់3ខែហើយការព្យាករណ៍នេះបានคล้ายជាការពិត